ថ្មីថ្មីនេះក៏ខ្ញុំថាប្រហែលជាដែលមានការដោះលែងនៅដែលពីរាជខ្ញុំថាគុកដែលជាជាងអិតមកឲ្យចូលក្នុងគុកក្នុងដែលគុកដែលអិតជាជាងហ្នឹងបាទចេះបាទអាហ្នឹងគឺដែលក៏ប្រហែលជាបានគិតទៅដល់ដែលយុថាសម្រួលហើយឲ្យដែលសញ្ញាដែលជួយសម្រួលអីពធុបធរហ្នឹងឲ្យទៅដល់ដែលសមាជិកអាស៊ានផងជាពិសេសដែលប្រទេសមហាអំណាចដែលជាដៃគូបាទចា៎ដែលគេអាចមានមជ្ឈបាយដាក់សម្ពាធអីខ្លាំងខ្លាបាទនោះជាសម្របសម្រួលដែរបាទចា៎ណាក៏ប៉ុន្តែការសម្របសម្រួលហ្នឹងក៏ដូចជាដែលថាលើគូពេកណាបាទដូចដោះលែងដោះលែងនេះខ្ញុំឃើញថាដូចជាមានយុទ្ធនាការមួយបាទគឺដែលធ្វើអមានការផ្សព្វផ្សាយឲ្យច្រើនបំផុតណាឲ្យទូលាយបំផុតក្នុងពិភពលោកគឺរឿងដោះលែងហ្នឹងហើយក៏ឃើញយ៉ាងមែនគឺសាព័ន្ធមានអន្តរជាតិអីដែលមានដែលប្រតិកម្មគេយកការនៅប្រទេសកម្ពុជាទៅដល់ដែលគុកតែម្ដងចា៎រាយការអីយ៉ាងដែរបាទហើយក៏ឃើញដែលផ្សព្វផ្សាយនៅក្នុងពិភពលោកដែលព័ត៌មានដោះលែងហ្នឹងបាទចា៎បាទបាទបណ្ដឹងឡើងមកឲ្យបាទតែអានឹងគឺនឹងថាជាអាស៊ានគឺប្រហែលជាកម្ពុជាយើងនេះរសោតជាងមុនបាទរឿងដែលទំពាតពីក្រៅហ្នឹងដែលសារមានការរំលោភសិទ្ធិនោះឬក៏រឹតបន្តឹងតែការប្រព្រឹត្តបាទនោះរបស់ដែលជាប្រព័ន្ធខ្មែរយើងនេះបាទ